បើបើយើងតបាញ់ស្ពន់នឹង10ថ្ងៃហើយមួយបើយើងតបាញ់កម៉ានឹង5ថ្ងៃហើយមួយដូចពឹងណែបើពឹងក៏ប៉ុណ្្នឹងណែបើបើយើងតបាញ់ភួយដូចនេះនឹងក៏មួយខែដែរហើយមួយបើយើងតបាញ់នេះបើយើងស្កតឯនេះមួយមួយដែរបើបើយើងតបាញ់ធម្មតាដូចយើងតបាញ់ស្ពត់យើងលើកដែរគោមតែគោមយើងលើកអត់ស្កតដូចនេះទេនឹង15ថ្ងៃហើយមួយបើយើងតបាញ់ជាប់រហូតប៉ុណ្ណាបើយើងតបាញ់ទៅនោះទៅនេះបន្តិចនឹង10ថ្ងៃទៅ20ថ្ងៃក៏ហើយទេអូនបើយើងជាប់ទៅចការទៅអីទៅរោអោបើយើងតែតបាញ់នឹង10ថ្ងៃហើយបើយើងទៅរោអោទៅចការ20ថ្ងៃ25ថ្ងៃហើយមួយអត់តបាញ់ទេរហូតរាល់ថ្ងៃបើយើងលវើលដែរចុះឥឡូវមួយមួយវិញតើលឹងយើងលក់តម្លៃបានប្រមាណទៅតិចយើងលក់កូនកសែងនឹងមួយនឹង20000ហើយយើងលក់ស្ពតនឹងមួយនឹង25ដុល្លារដែរបើមានភ្ញៀវមកទិញភ្ញៀវបរទេសយើងថាភ្ញៀវបរទេសទៅឲ្យខ្មែរយើងនៅពេញមកទិញក៏100000ដែរគេទិញចាចុះភួយវិញយើងលក់ប្រមាណភួយបើយើងតបាញ់ធម្មតាក៏យើងលក់ថោកដែរលក់100000ដែរតម្រាំយើងចេះហ្នឹងបើបងបរៀនយើងមូរបោះផងហើយបើហើយយើងមូរហើយបងហ្នឹងនៃបរៀនហើយមូរហើយយើងតោងហើយតោងហើយយើងចាប់ពីនេះយើងតង្កហ្នឹងតង្កហ្នឹងអូយតម្រាំហើយមួយមួយហ្នឹងមួយថ្ងៃដំបូងយើងរៀនមួយថ្ងៃអត់ហើយទេយើងតោងហើយតោងហើយយើងតង្កតង្កនឹងចាប់មួយមួយបើយើងអត់ចេះនឹងអត់ចេះទេអើយូរណាស់តម្រាំមួយមួយបើឥឡូវនឹងអត់ស្ូវអីដែរបើយើងចេះហើយអូនពីមុននឹងបបាក់ណាស់តម្រាំចេះចាហើយចេះត្បាញអីខ្លះទៅចេះត្បាញស្ពតត្បាញកូនកសែងត្បាញពឹងត្បាញភួយក៏បានចេះទាំងអស់ដែររឿងចេះតែត្បាញទេបើរឿងក្បាច់បងស្កតនេះអត់ចេះទេបាទនឹងបបាក់ណាស់តម្រាំហើយមួយយើងស្រែកជ្រូកមួយនេះញុំមកតបាញ់ព្រោះញុំមួយញុំអត់ចាល់ប្របីណៃផ្លាច់បើអត់មានគេលក់ស្ពតអោនៅភាសាយើងបើយើងអត់ចេះតបាញ់នឹងផ្លាច់នឹងហើយបើយើងអត់មានស្ពតស្លៀកបើយើងចេះតបាញ់អត់ខ្លាចទេយើងដាំកបាស់ខ្លួនឯងទៅដាំនឹងយកតែកបាស់នឹងយើងធ្វើជាបោះល្វីអីនឹងយើងតបាញ់បានភួយបានស្ពតបានខោបានអាវដែរយើងចេះកាត់ចេះដេរដែរបើយើងអត់ចេះទេដេរម៉ាស៊ីនយើងដេរដែរតែតែប៉ុណ្្នឹងបានខ្លាចទីចាល់ប្របីណៃនឹងបើចឹងថែរសាររហូតនឹងប៉ុន្តែបងឃើញធ្វើបងស្លៀកសពតតែញុះសានេះឥឡូវនឹងតែបើនៅមានបើក្រែងលោខាងមុខនឹងក្រែងលីលោបាត់បង់ហើយយើងអត់មាននឹងយើងតបាញ់ខ្លួនឯងស្ទាក់ខ្លួនឯងបើស្ពតយើងចេះតបាញ់ឆ្លាប់ហើយចាទៅមានបានបង្រៀនទៅកូនទៅប្អូនបន្តទៀតទេតកតងនឹងប្របីណៃតម្បាញអញ្ចឹងរៀន
បើកូនយំ8ឆ្នាំនឹងចេះត្បាញហើយខំប្រៀនអីខ្លាចតែកូននឹងអត់ចេះត្បាញបើយើងងាប់ទីអត់មានអ្នកប្រៀនអញ្ចឹងប្រៀនគាត់ឲ្យហើយចាប្រៀនឲ្យហើយតនៅរស់ខ្លាចអីខ្លាចមិនយើងមិនបានប្រៀនកូនខ្លាចតែកូនអត់ចេះអត់មានអ្នកប្រៀនខ្លាចតែបាត់បង់ប្របីណៃយើងយើងបាត់បង់តបាននឹងយើងថាបាត់បង់ប្របីណៃជនជាតិទាំងពួនបើនេះមកពីស្ងាយសំសួរនឹងយើងអត់ចេះប្រាប់ទេបើយើងបាត់បង់ហើយអាចតែគេមកពីស្ងាយអាចតែយើងអាចតែគេសួរយើងយើងចេះប៉ុណ្ណាយើងប្រាប់ប៉ុណ្ណឹងតែអត់អីទេយើងត្រូវអត់តែមានខឹងមានស្អប់ប៉ុណ្ណាអូនអត់ទេអត់តែគេសួរខ្មែរសួរក៏យើងប្រាប់តំពួនយើងមកពីឆ្ងាយបើភូមិនេះអត់តបាញ់នឹងឃើញយើងតបាញ់នឹងគេសួរបងធ្វើអីអញ្ចឹងអញ្ចឹងខ្ញុំថាតបាញ់នឹងហើយជនជាតិតំពួនយើងថាអញ្ចឹងបើនេះអត់ស្គាល់នឹងថាភូមិដូចភូមិខ្ញុំអត់មានអញ្ចឹងតែបើភូមិបើអូនឯងនឹងបាត់បង់ប្របីនៃជនជាតិតំពួនយើងហើយថាអញ្ចឹងបើភូមិនេះអត់តបាញ់អត់តបាញ់នឹងអពុំអ្នកតបាញ់នឹងនឹងក្មេងក៏ចេះដែរមើលញ៉ាំពួនញ៉ាំសម្រាប់ញ៉ាំតាញ់ក៏ញ៉ាំលោកតាញ់ញ៉ាំអូអនពុលប្របីនៃញ៉ាំអពុនណាញ៉ាំពេចក៏លោកកូនសៅញ៉ាំប្រមាត់ណាថាកូនញ៉ាំទីកូនកាន់ញ៉ាំពឹងហ៊ានពេចអីតាញ់មិនលោកវិញញ៉ាំដើលណាបាទអេទីកូនអីប្រមាត់ទេចាំមិនហ៊ានអីណាតែញ៉ាំតោកឯក្រាក់ឯណាញ៉ាំខំហ៊ានតាញ់ណាអូយអូយទៅភាសាខ្មែរមានន័យដែរបងបាទភាសាខ្មែរថាខំតបាញ់ចង់បានកូនចង់ឲ្យកូនចេះដែរឲ្យកូនមើលយើងតបាញ់នឹងអនឲ្យកូនចេះចង់បានចេះតបាញ់ឲ្យយូរតកូនតចៅយូរឲ្យពីណាក៏ឲ្យកូនញុំនឹងបើកូនខ្ញុំចេះនឹងបរៀនឲ្យគេតទៅខាងមុខទៀតអាយុ